នំពេញក្រោនធ្វើបានគ្រប់យ៉ាងក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះហើយមានរង្វាន់ផ្លូវការទាំងអស់ទីបានទៅលើនំពេញក្រោន I want to wear this jersey. Mm-hmm.